មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជារំលឹកថាការបាញ់ប្រហារពលរដ្ឋម្នាក់ស្លាប់កាលពីឆ្នាំ2013មកដល់ពេលនេះនៅតែគ្មានការស៊ើបអង្កេតអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook រិះគន់លោកហ៊ុនសែនដែលលបចូលរួមប្រជុំតាមអនឡាញ Zoom ជាមួយនឹងមន្ត្រីបកប្រឆាំងអង្គការអន្តរជាតិជំរុញឲ្យយុវជនខ្មែរបន្តភាពសកម្មដើម្បីជួយឲ្យមានដំណើរការប្រជាធិបតេយ្យពលរដ្ឋរងគ្រោះក្នុងចំនួនដីធ្លីក្នុងខេត្តកណ្ដាលជាមួយនឹងក្រុមហ៊ុន OCIC នាំគ្នាគេចចេញពីផ្ទះក្រោយអ្នកភូមិ9នាក់ជាប់ឃុំខ្លួនក្នុងពន្ធនាគាររួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជាចំណានសូមជូនព័ត៌មានទាំងនេះពឹស្ដាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានបង្ហោះសាររំលឹកការបាញ់ប្រហារលើពលរដ្ឋម្នាក់ក្នុងពេលដែលបាតុកម្មរបស់គណៈបក្សសង្គ្រោះជាតិក្រោយការបោះឆ្នោតឆ្នាំ2013ថានៅតែគ្មានការស៊ើបអង្កេតក្នុងរយៈពេល8ឆ្នាំមកនេះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហៅកាត់ថា CCHR បានបង្ហោះសារនៅលើគេហទំព័រនៅថ្ងៃទី15កញ្ញារំលឹកការចងចាំចំពោះការស្លាប់របស់លោកម៉ៅសុកច័ន្ទដែលជាអ្នកឈរមើលដោយគ្មានកំហុសហើយត្រូវបានស្លាប់នៅក្នុងអំឡុងពេលប៉ះទង្គិចនៅលើស្ពានព្រះមុនីវង្សក្នុងឆ្នាំ2013សារនេះបញ្ជាក់ថារយៈពេល8ឆ្នាំក្រោយការស្លាប់របស់លោកម៉ៅសុកច័ន្ទពុំមានការស៊ើបអង្កេតណាមួយត្រូវបានធ្វើឡើងនោះឡើយក្នុងសារនោះរំលេចអក្សរថា hashtag មិនអាចបំភ្លេចនិង hashtag គ្មាននីតិភាពមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានដាក់រូបថតជនរងគ្រោះសខ្មៅភ្ជាប់នឹងការរៀបរាប់ហេតុការណ៍កាលពីថ្ងៃទី15ខែកញ្ញាឆ្នាំ2013ថាការតវ៉ាដោយសន្តិវិធីត្រូវបានធ្វើឡើងនៅឯទីលានប្រជាធិបតេយ្យកម្លាំងសន្តិសុខបានដាក់របាំងស្ពានមនីវង្សហៅស្ពានអាកាសក្បាលថ្នល់ដែលបានបិទផ្លូវសំខាន់ៗនិងរារាំងក្រុមបាតុករពីការដើរដង្ហែក្បួនបាតកម្មត្រូវបានបញ្ចប់នៅម៉ោង6ល្ងាចប៉ុន្តែរបាំងនៅតែដាក់ពង្រាយដែលបណ្ដាលឲ្យមានការកកស្ទះចរាចរណ៍យ៉ាងខ្លាំងដែលធ្វើឲ្យអ្នកធ្វើដំណើរពិបាកចេញចូលភ្នំពេញប្រជាពលរដ្ឋដែលបានជាប់កកស្ទះនៅស្ពានព្រះមុនីវង្សមានលីចម្រុះរវាងជនស៊ីវិលនិងក្រុមបាតករពេលនោះមនុស្សមួយចំនួននៅលើស្ពានចាប់ផ្ដើមចោលដុំថ្មទៅលើកងសន្តិសុខដោយពុំមានការព្រមានជាមុនកងសន្តិសុខចាប់ផ្ដើមតបវិញដោយការបាញ់គ្រាប់ពិតលោកម៉ៅសុកច័ន្ទត្រូវគ្រាប់កំភ្លើងមួយគ្រាប់ចំថ្ងាសបណ្ដាលឲ្យស្លាប់មួយរំពេចកាលនោះលោកសុកច័ន្ទមានអាយុ29ឆ្នាំជាកម្មករសំណង់មានកូន4នាក់នៅក្នុងបន្ទុកលោកជាអ្នកធ្វើដំណើរដែលត្រឡប់ចេញពីធ្វើការទៅផ្ទះវិញបាទលោកអ្នកនាងជាទីមេត្រីអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook មួយចំនួនភ្ញាក់ផ្អើលនឹងរិះគន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលលបចូលរួមប្រជុំតាមប្រព័ន្ធអនឡាញ Zoom ជាមួយនឹងមន្ត្រីបកប្រឆាំងកាលពីពេលថ្មីៗនេះចំណែកមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងបញ្ជាក់ថាគ្មានការតក់ស្លុតនិងភ័យខ្លាចចំពោះរឿងនេះឡើយហើយចាត់ទុកទង្វើរបស់លោកហ៊ុនសែនថាជារឿងគ្មានសីលធម៌និងជាជ្រែកកិច្ចការផ្ទៃក្នុងរបស់គណៈបកប្រឆាំងបាទពីរដ្ឋធានី Washington លោកសេកបណ្ឌិតសូមដកស្រង់ទស្សនៈរបស់អ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនពាក់ព័ន្ធនឹងបញ្ហានេះមកជម្រាបជូនលោកអ្នកនាងដូចតទៅបាទលោកអ្នកនាងកញ្ញាជាទីមេត្រីជាដំបូងនេះខ្ញុំបាទសូមលើកយកនៅទស្សនៈរបស់អ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ម្នាក់ឈ្មោះមនោទេពលោកបានផុសរូបលោកជាមួយនឹងលោកសំរាំងស៊ីអមជាមួយនឹងសារដែលគាត់សរសេរថាខ្ញុំជំរុញនឹងលើកទឹកចិត្តឲ្យលោកហ៊ុនសែនចូលរួមប្រជុំជាមួយលោកសំរាំងស៊ីនិងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិផ្សេងទៀតឲ្យបានញឹកញាប់ដើម្បីដោះស្រាយបញ្ហាប្រទេសជាតិស្វែងយល់រៀនសូត្រអំពីគោលការណ៍លទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សមានក្រមសីលធម៌គុណធម៌និងគោរពច្បាប់រដ្ឋធម្មនុញ្ញលោកបន្តថាកិច្ចប្រជុំជាសាធារណៈថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិគ្មានរឿងអ្វីលាក់បាំងនោះទេយើងនិយាយតែបញ្ហាប្រទេសជាតិគ្មានទេការវាយប្រហារឬក៏ជេរប្រមាថបុគ្គលណានោះឡើយលោកបន្តថាបើសិនជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានបំណងចង់ចូលរួមប្រជុំប្រចាំសប្តាហ៍ជាមួយក្រុមលោកលោកស្វាគមន៍និងផ្ញើលីង Zoom ជូនដើម្បីកុំឲ្យពិបាកដល់សម្ដេចចូលតាមទ្វារក្រោយនាំឲ្យអាប់អោនកិត្តិយសខ្លាំងណាស់ពាក់ព័ន្ធនឹងរឿងនេះដែរម្ចាស់ករណី Facebook ឈ្មោះយឹមស៊ីណនក៏បានសរសេររិះគន់ចំពោះរឿងនេះដែរថាយើងគ្រប់គ្នាសុទ្ធតែបានដឹងច្បាស់ថាទង្វើនៃការលួចចូលស្ដាប់ឬលួចថតសម្លេងសន្ទនាឯកជនឬក៏នរណាម្នាក់ដោយគ្មានការយល់ព្រមរវាងគ្នានឹងគ្នានោះមិនមែនត្រឹមតែជារឿងគ្មានសីលធម៌ប៉ុណ្ណោះទេវាក៏ជារឿងល្មើសច្បាប់ធ្ងន់ធ្ងរបំផុតខណៈខ្លួនជាមេដឹកនាំជាតិ
ដែលបានបង្កើតច្បាប់និងត្រូវគោរពច្បាប់ជាគំរូដល់ប្រជាពលរដ្ឋទូទៅបែរជាអង្គុយលើច្បាប់ដោយគ្មានការអៀនខ្មាសម្ចាស់ករណី ម្ចាស់ករណីហ្វេសប៊ុកឈ្មោះសឿនវិចិត្រាបានខមមិនតបថាបើគាត់ព្រមចរចាមេនោះក៏ជារឿងល្អសម្រាប់ជាតិដែរចំណែកម្ចាស់ករណីហ្វេសប៊ុកឈ្មោះវុនសេងអ៊ុនក៏បានចូលខមមិនតបថាមេដឹកនាំរដ្ឋម្នាក់ដែលបន្ថោកខ្លួនចូលទៅប្រជុំជាមួយនឹងសកម្មជនអង្គការកំពុងនៃគណៈបកប្រឆាំងវាជារឿងរសើបបំផុតហើយក្នុងចិត្តនៃមេដឹកនាំនោះនៅតែចាត់ទុកពួកទាំងនោះជាដៃគូប្រយុទ្ធ ដែលមួយរយឆ្នាំទើបជួបម្ដងឬអាចជាបន្លាក្នុងបេះដូងតាក់ទងនឹងកិច្ចការសម្ងាត់ផ្ទៃក្នុងនៃគណៈបកប្រឆាំងវិញម្ចាស់ករណី Facebook ឈ្មោះសុករិទ្ធីវិទ្យាបានដាក់ការសង្ស័យថាស៊ូមចង់ចូលបានតើតែមានតំណភ្ជាប់ឬហៅថា Link ឬមួយក៏ Meeting ID លេខសម្ងាត់ហៅថា Password មិនមែនចេះតែចូលបានងាយៗនោះទេសម្ដេចអាចចូលបានមានន័យថា ផ្ទៃក្នុងបានបោះដៃឲ្យចូលបាននោះមានន័យថាផ្ទៃក្នុងអ្នកលែងអាចទុកចិត្តបានហើយដោយឡែកម្ចាស់ករណី Facebook ឈ្មោះសុខុននាងបានសរសេរតបថាកុំតែភ្ញាក់ផ្អើលចោតទៅលើនាយករដ្ឋមន្ត្រីមកពីខាងគណៈបកសង្គ្រោះជាតិពុំមានសមត្ថភាពទប់ស្កាត់បុគ្គលផ្ទៃក្នុងដែលគេលួចសំងំពូនអាត្មាក្នុងបកនោះចំណែកម្ចាស់ករណី Facebook ឈ្មោះមាសមឿនគាត់ហាក់ដូចជាយល់ផ្សេងពីគេទៅវិញលោកថាវាគ្មានអ្នកលួចស្ដាប់ហើយក៏មិនមានអ្នករីកាអីដែររវាងអ្នកនយោបាយប្រចាំគណៈបករៀងៗខ្លួនប៉ុណ្ណោះរីឯទស្សនៈឬខមមិនចុងក្រោយជុំវិញរឿងលោកហ៊ុនសែនចូលរួមប្រជុំតាមអនឡាញ Zoom ជាមួយនឹងមន្ត្រីគណៈបកសង្គ្រោះជាតិនេះម្ចាស់ករណី Facebook ឈ្មោះមិត្តភូមិកំសត់យល់ឃើញថាលបែកនយោបាយអាចនឹងមានការផ្លាស់ប្ដូរទៀតការប្រជុំតាម Zoom ប្រកាសជាមានអ្នកគ្រប់គ្រងបើដាក់អ្នកចូលរួមអូតូក៏សមាជិកចូលរួមប្រជុំអាចដឹងថាអ្នកណាចូលរួមដែរតែនេះអាចជារបបនយោបាយថ្មីសង្ឃឹមថាវាអាចវិលទៅរកភាពល្អប្រសើរទៅចុះម្ចាស់ករណី Facebook ដដែលនេះបានកត់សម្គាល់ថានយោបាយស្រុកយើងខុសគេពេលគេចង់ត្រូវរើវគ្នាវិញក៏មានរឿងផ្លែកៗកើតឡើងដែរខ្ញុំបាទសេកបណ្ឌិត វត្តសុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបានលោកនាងស្ដាប់ជាទីមេត្រីអង្គការពិភពលោកផ្នែកលើកស្ទួយលទ្ធិប្រជាធិបតេយ្យលើកទឹកចិត្តដល់យុវជនខ្មែរឲ្យបន្តភាពសកម្មរបស់ខ្លួនដើម្បីជំរុញឲ្យមានដំណើរការប្រជាធិបតេយ្យនៅកម្ពុជាអង្គការទាំងនោះសង្កត់ធ្ងន់ថាគេមិនអាចរងចាំមេដឹកនាំផ្ដាច់ការឲ្យផ្ដល់លទ្ធិប្រជាធិបតេយ្យដល់ពលរដ្ឋនោះទេប៉ុន្តែពលរដ្ឋខ្លួនឯងត្រូវធ្វើសកម្មភាព
ព័ត៌មាននេះអង្គការអន្តរជាតិដែលធ្វើការលើកស្ទួយលទ្ធិប្រជាធិបតេយ្យនៅទូទាំងពិភពលោកគឺវិទ្យាស្ថានប្រជាធិបតេយ្យ NDI និងវិទ្យាស្ថានសាធារណរដ្ឋអន្តរជាតិ IRI លើកឡើងស្របគ្នាថាទូនាទីរបស់ពលរដ្ឋជាពិសេសយុវជនមានសារៈសំខាន់ខ្លាំងណាស់នៅក្នុងការជំរុញឲ្យដំណើរការលទ្ធិប្រជាធិបតេយ្យប្រធានវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI លោក Derek Mitchell មានប្រសាសន៍ថានៅក្នុងប្រទេសដែលមានការគាបសង្កត់ដោយកម្ពុជាបច្ចុប្បន្ននេះពលរដ្ឋអាចមានអារម្មណ៍ភ័យខ្លាចនិងបោះបង់ចោលការតស៊ូរបស់ខ្លួនក៏ប៉ុន្តែលោកជំរុញឲ្យប្រជាពលរដ្ឋខ្មែរត្រូវតែរឹងមាំឡើងដើម្បីការពារសិទ្ធិនិងភាពជាពលរដ្ឋរបស់ខ្លួនលោកថ្លែងទៀតថាពលរដ្ឋខ្មែរដែលមានជំនឿនិងចង់បានលទ្ធិប្រជាធិបតេយ្យគួរតែកសាងបណ្ដាញជាមួយប្រជាពលរដ្ឋប្រទេសដទៃទៀតដែលមានជំនឿដូចគ្នានេះដែរដើម្បីទទួលបានការគាំទ្រនិងសាមគ្គីភាពជាមួយគ្នានេះពលរដ្ឋខ្មែរគួរតែចាប់ផ្ដើមរួមគ្នាធ្វើសកម្មភាពឲ្យបានច្រើននៅតាមមូលដ្ឋានដើម្បីបង្កើតជាវប្បធម៌នៃការពិភាក្សានិងដោះស្រាយបញ្ហានានា
We all together going forward should find a way to work in solidarity with one another with humility. យើងឈ្មោះទៅមុខទាំងអស់គ្នាដើម្បីរំលឹកបាយធ្វើការដោយសន្តិភាពនិងភាពទន់ភ្លន់និងដើម្បីធានាថាសតវត្សទី21នេះជាសក្ការៈនៃសេចក្តីថ្លៃថ្នូររបស់មនុស្សគ្រប់គ្នាមិនមែនសម្រាប់តែក្រុមអភិជននិងមេដឹកនាំផ្ដាច់ការនោះទេខ្ញុំមានសោតិធិនិយមណាស់ចំពោះរឿងនេះខ្ញុំយល់ថានៅពេលដែលយុវជនដឹងពីតម្រូវការរបស់ខ្លួនហើយតវ៉ាប្រឆាំងនឹងការប្រែប្រួលអាកាសធាតុឬទាមទារចង់បញ្ចេញសម្លេងនៅក្នុងសង្គមការលើកឡើងទាំងនោះនឹងត្រូវបានគេដឹងឮនៅថ្ងៃណាមួយពួកមេដឹកនាំផ្ដាច់ការកំពុងតែរីករាយនៅអ្វីដែលគេមាននៅថ្ងៃនេះប៉ុន្តែពួកគេមិនមែនមានវាជារឿងរហូតនោះទេហើយពេលបន្តិចម្ដងបន្តិចម្ដងទីវាប្រជាធិបតេយ្យអន្តរជាតិនឹងក្លាយជាពេលវេលាដ៏រីករាយ And that International Day of Democracy step by step will become a happier and happier moment ដោយគណៈដែរប្រធានវិជាស្ថានសាធារណរដ្ឋ IRI លោកដានីយ៉ែលថ្វាយនិញមានប្រសាសន៍ថាលទ្ធិប្រជាធិបតេយ្យអាចនឹងដំណើរការទៅបានតាល់តែមានការចូលរួមដោយផ្ទាល់ពីបរដ្ឋជាពិសេសយុវជនពីព្រោះពួកគេមានធម៌ពលភាពស្វាហាប់និងសមត្ថភាពដ៏អស្ចារ្យនៅក្នុងការចងក្រងគ្នាជាបណ្ដាញលោកបន្តថាយុវជនខ្មែរអាចធ្វើសកម្មភាពនិងតស៊ូមតិលើបញ្ហាជាច្រើនដែលកើតឡើងនៅក្នុងមូលដ្ឋានរបស់ខ្លួនមានជាអាចបញ្ហាអប់រំសុខាភិបាលបញ្ហាទឹកភ្លើងឬរឿងផ្លូវថ្នល់ជាដើមដើម្បីជំរុញឲ្យមានដំណើរការប្រជាធិបតេយ្យពីកម្រិតមូលដ្ឋានមកវិញSitting around and waiting for some member of parliament ការមិនធ្វើអ្វីសោះហើយរងចាំឲ្យតំណាងរាស្ត្រឬរដ្ឋមន្ត្រីណាម្នាក់មកដោះស្រាយបញ្ហាឲ្យយើងនោះវាមិនមែនជាដំណោះស្រាយឡើយខ្ញុំហ៊ាននិយាយថានៅប្រទេសណាក៏ដូចនេះដែររួមទាំងសហរដ្ឋអាមេរិកផងអញ្ចឹងហើយសូមសកម្មឡើងនិងរួមគ្នាដើម្បីគៀកគោមិត្តភ័ក្តិហើយរៀបចំផែនការសកម្មភាពការចងក្រងគ្នាជាបណ្ដាញមានសារៈសំខាន់ណាស់ពីព្រោះការធ្វើអ្វីមួយតែម្នាក់ឯងមិនងាយសម្រេចផលនោះទេផ្ទុយទៅវិញបើយើងអាចធ្វើអ្វីមួយជាក្រុមឬជាសហគមន៍នោះវាពិតជាមានទម្ងន់និងវាអាចសម្រេចជោគវាសនារបស់យើងម្នាក់ម្នាក់នៅក្នុងប្រទេសមួយដែលមានប្រជាពលរដ្ឋ២ភាគ៣ជាមនុស្សវ័យក្មេងដូចជាករណីប្រទេសកម្ពុជានេះអ្នកនយោបាយត្រូវតែស្ដាប់ហើយឆ្លើយតបតាមសំណើនិងសកម្មភាពរបស់អ្នកដោយជាមនុស្សអនុសាសន៍របស់ប្រធានអង្គការដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកទាំងពីរនេះធ្វើឡើងនៅក្នុងកិច្ចពិភាក្សាមួយតាមប្រព័ន្ធអ៊ីនធឺណិតដើម្បីអបអរសាទរទិវាប្រជាធិបតេយ្យអន្តរជាតិនៅថ្ងៃទី15កញ្ញាកម្មវិធីនេះរៀបចំដោយស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាហើយដែលមានអគ្គរដ្ឋទូតលោក Patrick Murphy ជាអ្នកសម្របសម្រួលជាមួយនឹងរឿងនេះប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានអះអាងថារដ្ឋាភិបាលមិនបានបិទលំហប្រជាធិបតេយ្យនិងសិទ្ធិរបស់ប្រជារដ្ឋឬយុវជននោះទេលោកថ្លែងការពីចំណាត់ការទាំងឡាយលើគណៈបកប្រឆាំងសង្គមស៊ីវិលនិងសកម្មជននានានៅពេលកន្លងទៅនោះថាជាការអនុវត្តច្បាប់ទោះបីជានឹងប្រកាសគណៈបកគុំនេះគ្មានណាថាអីឲ្យគេដែរពីព្រោះតែចំហតាមិនប្រកាន់លទ្ធិណាជាលទ្ធិណាដូច្នេះជាជំរើសរបស់ប្រជាពលរដ្ឋកម្ពុជាទេមិនមែនជាជំរើសរបស់បរទេសណាផ្ទុយពីការបកស្រាយនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនេះសុខាមើលឃើញថាដំណើរការប្រជាធិបតេយ្យនៅកម្ពុជាបានធ្លាក់ចុះខ្លាំងចាប់តាំងពីចុងឆ្នាំ2017មកលោកយល់ថាការធ្លាក់ចុះនេះគឺដោយសារតែបរដ្ឋមិនទាន់ផ្លាយជាម្ចាស់អំណាចពេញលេញនៅឡើយលោកនេះសុខាគាំទ្រចំពោះការលើកឡើងរបស់អ្នកជំនាញអន្តរជាតិដែលជំរុញឲ្យបរដ្ឋនិងយុវជនបន្តភាពសកម្មថែមទៀតដើម្បីផ្លាយជាម្ចាស់អំណាចស្របតាមគោលការណ៍ប្រជាធិបតេយ្យសាររបស់គាត់ខ្ញុំគិតថាវាជារឿងមួយត្រឹមត្រូវណាស់អញ្ចឹងហើយយើងដាស់ស្មារតីរបស់ខ្មែរទាំងអស់ពិសេសគឺយុវជនយុវនារីប្រជាពលរដ្ឋយើងនៅគ្រប់ស្រទាប់វណ្ណៈទាំងអស់ត្រូវតែគិតគូរត្រូវតែចូលរួមឲ្យបានសកម្មនៅក្នុងដំណើរការហ្នឹងបានយើងអាចคลายទៅជាម្ចាស់ប្រទេសពិតប្រាកដបានយើងអាចឆ្លាតនៅលទ្ធិប្រជាធិបតេយ្យយើងត្រឡប់មកវិញឲ្យបានល្អមិនមែនយើងពឹងអាស្រ័យទៅលើតែអ្នកដឹកនាំឬក៏ពឹងអាស្រ័យទៅលើគណៈបកនយោបាយអ្នកដឹកនាំនយោបាយទេបាទសហគមន៍ជាតិអន្តរជាតិបានវាតម្លៃថាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបានធ្លាក់ចុះដុនដាបខ្លាំងបន្ទាប់ពីរបបលហ៊ុនសែនបានរំលាយគណបក្សសង្គ្រោះជាតិកាលពីចុងឆ្នាំ2017និងបើកយុទ្ធនាការបង្ក្រាបធំទ្រាយធំលើសារព័ត៌មានឯករាជ្យអង្គការសង្គមស៊ីវិលសហជីពនិងអ្នករិះគន់ជិត4ឆ្នាំមកនេះស្ថានភាពធ្លាក់ចុះដុនដាបទាំងនេះមិនទាន់វិវត្តទៅរកភាពប្រសើរឡើងវិញនៅឡើយទេស្របពេលអាជ្ញាធររបបលហ៊ុនសែននៅតែបង្ក្រាបលើសម្លេងរិះគន់និងសម្លេងឯករាជ្យ
អ្នកតាមដានស្ថានភាពនយោបាយវិរំលាយថាយុទ្ធសាស្ត្របង្ក្រាបឥតស្លាកស្លាននេះគឺដើម្បីធានាជ័យជំនះឲ្យគណបកប្រជាជនរបស់លោកហ៊ុនសែននៅក្នុងការបោះឆ្នោតកាលពីឆ្នាំ2018និងការបោះឆ្នោតអាណត្តិថ្មីនាពេលខាងមុខប៉ុន្តែយុទ្ធសាស្ត្រនេះបានជះផលអាក្រក់មកវិញដល់សង្គមជាតិនោះគឺការរងទណ្ឌកម្មពីសហគមន៍អន្តរជាតិព្រមទាំងការខូចខាតស្ថាប័ននិងប្រព័ន្ធប្រជាធិបតេយ្យដែលមានអាយុកាលជិត3ទសវត្សរ៍នៅកម្ពុជាខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនបានលោកអ្នកនាងស្ដាប់ជាទីមេត្រីអ្នកជំនាញផ្នែកប្រជាធិបតេយ្យនៃការបោះឆ្នោតបារម្ភថារបបឯកបកដឹកនាំដោយលោកហ៊ុនសែនអាចនឹងប្រែក្លាយកម្ពុជាពីការដឹកនាំបែបប្រជាធិបតេយ្យខ្លាំងក្លាយឬរបបប្រជាការដោយប្រើការបោះឆ្នោតជាលបឡែទៅជារបបប្រជាការទាំងស្រុងតាមបែបតវងត្រកូលតើការបោះឆ្នោតមានទំនាក់ទំនងយ៉ាងណានឹងការដឹកនាំបែបប្រជាធិបតេយ្យខ្លាំងក្លាយនិងរបបប្រជាការបាទសូមស្ដាប់បទសម្ភាសន៍រវាងអ្នកស្រីសុជីវីជាមួយនឹងលោកកុលបញ្ញាដែលជាទីប្រឹក្សាអង្គការ Confrel ជុំវិញបញ្ហានេះដូចតទៅលោកកុលបញ្ញាចង់ឲ្យលោកលើកឡើងប្រៀបធៀបគ្នាទៅមើលហេតុអីបានជាកម្ពុជាមានការបោះឆ្នោតប៉ុន្តែបែរជាត្រូវចាត់ទុកថាជាប្រទេសផ្ដាច់ការទៅវិញនឹងចា៎អានឹងតាមវិទ្យាស្ថានដែលគេសិក្សាបែបវិទ្យាសាស្ត្រខាងនយោបាយនឹងដែលថាពីដឹងពីប្រទេសសុយអែតនឹងថាគេបានរកឃើញអញ្ចឹងហើយសំខាន់ឥឡូវនេះមានការគេមើលឃើញពីនិន្នាការគេហៅថាការវិវត្តនៃដំណើរនឹងគឺថាវាអាចគេមានការព្រួយបារម្ភណាគេថាវាអាចឆ្ពោះទៅរកផ្ដាច់ការបញ្ចិតអានឹងគឺជារឿងមួយដែលប្រទេសកម្ពុជាយើងគឺថាមានការដើរផ្ទុយខ្លាំងណាទៅនឹងគោលការណ៍ប្រជាធិបតេយ្យសេរីនៅក្នុងរដ្ឋធម្មនុញ្ញយើងព្រោះថានៅក្នុងរដ្ឋធម្មនុញ្ញយើងគឺថាបានដាក់ទិសដៅដើម្បីធ្វើម៉េចឲ្យវិវត្តទៅរកប្រជាធិបតេយ្យសេរីណាហូបបាក់ទៀតណាបើសិនតែយើងគឺថាដំណើរការត្រឹមត្រូវនឹងគឺថាអាចវិវត្តទៅរកផ្ដាច់ការបែបបិទចិត្តនឹងដូចជាព្រមជើងដូចជាចិនវិស័យយើងភាសាគេរកឃើញថា2018កន្លងមកនេះការបោះឆ្នោតនឹងគឺថាជាទម្រង់គ្រាន់តែថាមានការបោះឆ្នោតអញ្ចឹងគឺថាអ្នកការចូលរួមនឹងគឺថាมันមានទូរទស្សន៍ទីគណៈបកប្រឆាំងដែរពីព្រោះថាប្រទេសចិនក៏មានគណៈបកដែរណាប្រទេសវៀតណាមក៏មានគណៈបកដែរប្រទេសចិនមានគណៈបករហូតដល់13ប៉ុន្តែគាត់គណៈបកហ្នឹងគាត់ត្រូវទៅដើរស្របជាមួយនឹងគណៈបកកុម្មុយនីសហ្នឹងព្រោះគណៈហ៊ាននៅដើរទូរទស្សន៍ទីជាគណៈបកប្រឆាំងគឺមិនឲ្យមានវត្តមាននៃគណៈបកនោះទេអញ្ចឹងប្រទេសកម្ពុជាយើងសប្តាហ៍នេះគឺថារបៀបអេរិយាបតហ្នឹងគឺថាដោយប្រហាក់ផែអញ្ចឹងតើយើងរំពឹងទេថាការអនុវត្តប្រជាធិបតេយ្យទៅតាមរដ្ឋធម្មនុញ្ញនឹងធ្វើបានទេនៅពេលដែលស្ថាប័នអន្តរជាតិធំៗមានលើកឡើងថាដំណើរការអនុវត្តរបស់រដ្ឋាភិបាលខ្លួនឯងហ្នឹងគឺមិនស្របតាមប្រជាធិបតេយ្យទៅហើយហ្នឹងចា៎រដ្ឋាភិបាលមួយចំនួនហ្នឹងបានបញ្យលទៅសហគមន៍អន្តរជាតិទៅមតិសាធារណជនថាប្រទេសខ្លួនហ្នឹងគឺជាប្រទេសប្រជាធិបតេយ្យហើយដែលក្នុងប្រជាធិបតេយ្យនេះប្រជាធិបតេយ្យបែបប្រទេសខ្លួនឯងបែបប្រព័ន្ធដឹកនាំរបស់ប្រទេសខ្លួនឯងអញ្ចឹងហើយបានជារឿងនេះជារឿងមួយដែលមានការយកមកពិនិត្យមើលថាតើរឿងនៃការបោះស្រាយបែបហ្នឹងតើវាត្រឹមត្រូវព្រោះប្រទេសការដឹកនាំប្រទេសក្នុងសតវត្សចុងក្រោយនេះគឺថាមេដឹកនាំសម្បីនៅក្នុងរបបកុម្មុយនីសរបបហ្វាស៊ីសណារបបកុម្មុយនីសគេហៅពួកឆ្វេងនិយមជ្រុលហើយនៅពួកហ្វាស៊ីសពួកស្ដាំនិយមជ្រុលណាទាំងអស់ហ្នឹងក៏ដដើមយកមុខមាត់ថាការដឹកនាំរបស់ខ្លួនរបបរបស់ខ្លួននឹងជារបបប្រជាធិបតេយ្យទេពីព្រោះថាมันនឹងយកស្អីទៅសំអាងដើម្បីផ្ដល់កថាភាពស្របច្បាប់ឆ្លងបញ្ចាំងពីឆន្ទៈរបស់ប្រជាប្រដ្ឋនឹងដើម្បីឲ្យមានការគ្រប់គ្រងពីជាតិសហគមន៍អន្តរជាតិអីហ្នឹងគឺថាតែងតែប្រើការឃោសនាថាខ្លួននឹងជាតំណាងឲ្យប្រជាប្រដ្ឋឆន្ទៈរបស់ប្រជាប្រដ្ឋអញ្ចឹងឯបានសុំបីតករេកញ្ជើងបច្ចុប្បន្នហ្នឹងក៏ប្រជាធិបតេយ្យដូចនិយាយមិញថាខ្មែរក្រហមហ្នឹងក៏យកប្រជាធិបតេយ្យនឹងពួកខាងកុម្មុយនីសគេហៅកុម្មុយនីសពួកឆ្វេងនិយមជ្រុលហ្នឹងគាត់ចង់បានគាត់គិតថារឿងប្រជាធិបតេយ្យនេះសំខាន់ណាស់ដើម្បីយកអានេះភាពស្របច្បាប់ពីការដឹកនាំរបស់ខ្លួនព្រោះការដឹកនាំវាត្រូវការឆ្លុះបញ្ចាំងពីឆន្ទៈរបស់អ្នកបោះឆ្នោតតើគ្រប់គ្រងរដ្ឋាភិបាលនឹងអត់ព្រោះមិនមែនដូចសម័យពីដើមសម័យដឹកនាំបែបគេហៅថារាជានិយមសិទ្ធិការដឹកនាំគេថាបានភាពស្របច្បាប់ពីព្រះមកព្រះប្រទានឲ្យណាបើបានផ្លាយទៅជាស្ដេចផ្លាយទៅជាអធិរាជឯដឹកនាំប្រទេសឬក៏មេកុលសម្ព័ន្ធប៉ុន្តែសម័យទំនើបនេះគេថាត្រូវការឲ្យដឹងថារដ្ឋាភិបាលឆ្លុះបញ្ចាំងពីឆន្ទៈរបស់ប្រជាពលរដ្ឋអញ្ចឹងឯបានប្រទេសកុម្មុយនីសក៏ដោយប្រទេសបបប្រជាការកុម្មុយនីសក៏ដោយប៉ាស៊ីក៏ដោយពួកហ៊ីតលែរឲ្យតែងតែយករូបភាពថាខ្លួនឯងនឹងជារដ្ឋាភិបាលដែលឆ្លុះបញ្ចាំងពីឆន្ទៈរបស់ប្រជាពលរដ្ឋហើយអញ្ចឹងប្រើឈ្មោះនឹងខ្លះប្រើឈ្មោះពជាធិបតេយ្យនឹងខ្លះទៅធ្វើការឃោសនាស្រីខ្លួនឯងតំណាងប៉ុន្តែសួរថាតើហេតុផលអីដែលបង្ហាញថាខ្លួនឯងនេះជាតំណាងរបស់ឆន្ទៈរបស់ប្រជាពលរដ្ឋប៉ុណ្ណឹងដែលប្រទេសទាំងអស់នោះគឺថាគាត់បានបន្លំតែ
ការដឹកនាំបែបកុម្មុយនីសផ្ដាច់ការនឹងដាប់ប្រសាសរបស់លោកគោលបញ្ញាទៅនឹងប្រជាពលរដ្ឋនឹងគឺសំខាន់ណាស់បើទោះបីជាការដឹកនាំរបៀបដឹកនាំនឹងមានការបន្លំជាលបឡែអីយ៉ាងណាក៏ដោយក៏ប្រជាពលរដ្ឋនឹងគឺជាចំណុចសំខាន់ដែលអ្នកដឹកនាំនឹងគឺយកចិត្តទុកដាក់ថាប្រឆន្ទៈរបស់ប្រជាពលរដ្ឋកម្លាំងរបស់ប្រជាពលរដ្ឋនឹងគឺមានអធិបុលណាស់នៅពលរដ្ឋបានដឹងទេថាខ្លួនមានអធិបុលអញ្ចឹងខ្លួនអាចជំរុញឬក៏អាចទៀមទីឬក៏ប្រាអំណាចរបស់ខ្លួនឯងនឹងធ្វើឲ្យអ្នកដឹកនាំនឹងងាកមកការដឹកនាំតាមប្រជាធិបតេយ្យពិតប្រាកដនឹងដែរទេចាលោកគុលបញ្ញាប្រជាប្រដ្ឋយើងបានដឹងច្រើនហើយតាមពិតមានការវិវត្តបានដឹងច្រើនជាពិសេសប្រជាជនចំនួនក្រោយលោកបានដឹងច្រើនដោយសារតែប្រព័ន្ធបណ្ដាញសង្គមព័ត៌មាននានាបានផ្សព្វផ្សាយប៉ុន្តែគាត់ថានៅក្នុងបរិយាកាសបច្ចុប្បន្ននេះនៅក្នុងប្រទេសកម្ពុជាគឺថាយើងមានបញ្ហាការបំពេញភ័យការកម្រិតកំហែងខ្លាំងម្ល៉េះហើយពួកគេមិនអាចបញ្ចេញមតិដោយថាខ្លាំងក្លាដើម្បីទៀមទាឲ្យមានដំណើរការមួយដែលបែបការបោះឆ្នោតសេរីយុត្តិធម៌ឬក៏ដំណើរការប្រជាធិបតេយ្យនឹងឲ្យបានត្រឹមត្រូវគ្រប់សិទ្ធិសេរីភាពនឹងឲ្យបានពេញលេញទេមានមានអ្នកដែលគ្នាតស៊ូមតិអីយ៉ាងដែរអញ្ចឹងប៉ុន្តែបានមានបញ្ហារឿងរហូតដល់ចាប់សកម្មជនអ្នកតវ៉ាជាច្រើននៅក្នុងពុទ្ធនាគារដោយសារពួកគេនឹងអ្វីដែលគេបានធ្វើសកម្មភាពនឹងគឺថាការសម្ដែងមតិនឹងគឺថាគេបានបញ្ជាក់ច្បាស់ថាគេយល់ច្បាស់អំពីសារៈសំខាន់នៃអ្វីដែលជាដំណើរការប្រជាធិបតេយ្យបែបសេរីហើយគ្រប់សិទ្ធិសេរីភាពរបស់គេក្នុងការបញ្ចេញមតិតវ៉ាតស៊ូមតិនឹងទៅនឹងដែលសំខាន់ណាស់ហើយយើងមើលចោះសកម្មជនគណបកប្រឆាំងក៏ដោយអីក៏ដោយថាទោះបីជាមានការគម្រាមកំហែងណាពួកគេនៅតែធ្វើសកម្មភាពអញ្ចឹងទៅរឿងនេះគឺជាដៃណាមិចមួយគឺជាសកម្មភាពសកម្មមួយដែលជាចំណុចវិជ្ជមានសម្រាប់ប្រទេសកម្ពុជាយើងប៉ុន្តែវាគ្រាន់ថាសួរថាដល់ពេលណានៅពេលណាទៅនឹងដែលគ្មានអ្នកណាអាចគិតទុកមុនបាននេះវាអាចនឹងមានអ្វីដែលអាចនឹងកើតឡើងណាព្រោះរឿងប្រជាប្រដ្ឋនេះពិបាកណាព្រោះសូម្បីនៅប្រទេសអារ៉ាប់ណាគេថាមានការអំពើផ្អាច់ការគៀបសង្កត់ខ្លាំងក្រោយប៉ុន្តែចុងក្រោយមកគឺថាម្នាក់គឺថាភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយប្រជាប្រដ្ឋងើបឡើងបះបោចង់ទាមទារឲ្យទាញឲ្យមេដឹកនាំផ្អាច់ការនឹងតម្លាក់ណាអានេះទៅនឹងដែលជារឿងដែលពិបាកនឹងការពិនិត្យមើលណាប៉ុន្តែបើយើងមើលប្រទេសដូចជាប្រទេសអេស៊ីបអញ្ចឹងកន្លងមកនៅក្រោមការដឹកនាំលោកមូបារ៉ាក់នឹងគឺថាគ្មានយើងមិនដឹងថាប្រជាប្រដ្ឋអេស៊ីបនឹងគាត់យល់ដឹងពីប្រជាធិបតេយ្យសិទ្ធិសេរីភាពនេះឃើញប្រជារដ្ឋស្ងាត់ជ្រៀបណាហើយប្រទេសនឹងក៏ដំណើរការជាទៅមុខទៅហើយការដឹកនាំនឹងជាតែប្រើដូចហៅថាកម្ដាប់ដៃដៃដើម្បីគៀបសង្កត់ប្រជាប្រដ្ឋប៉ុន្តែចុងក្រោយប្រជាប្រដ្ឋថាទេអត់បាននេះគឺថាមិនអាចទទួលយកបានទៀតទេណាអំពើនឹងដែលគៀបសង្កត់សេរីភាពនឹងថាគេក៏បានទាញទម្លាក់លោកមូបារ៉ាក់គេទៅហើយប្រទេសអារ៉ាប់បន្តគ្នាទៀតលោកគុលបញ្ញាតើហេតុផលទាំងឡាយដែលលោកបានលើកឡើងតាំងពីការគ្រប់គ្រងតាំងពីរបៀបនៃការដឹកនាំរបស់រដ្ឋាភិបាលការគ្រប់គ្រងការបោះឆ្នោតការគម្រាមកំហែងទៅដល់សិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនឹងទាំងអស់នឹងហើយទេដែលធ្វើឲ្យមានការបារម្ភថារដ្ឋាភិបាលនៅក្រោយការបោះឆ្នោតឆ្នាំ2022ឬក៏2023ខាងមុខនេះអាចនឹងបដូររបៀបដឹកនាំនៅកម្ពុជានឹងទៅជាផ្ដាច់ការហើយអាចតវងត្រកូលបាននឹងចា៎បាទនេះជាការពុយបរំនេះជាដាច់ការបែកបិទចិត្តមិនអាចមានអ្នកណាទ្រុបពិនិត្យបានទេជាការដឹកនាំជារបបមួយដែលគេហៅថាអំណាចយ៉ាងខ្លាំងទៅលើបុគ្គលទៅលើក្រុមហ្នឹងគឺថាខ្លាំងណាស់ក្នុងការរៀបចំការដឹកនាំប្រទេសហ្នឹងដែលគ្មានអ្នកណាអាចតទល់បានទេឧទាហរណ៍ដូចកូរ៉េជើងសូម្បីថាប៉ាក់កុម្មុយនីសកូរ៉េជើងហ្នឹងខ្លាំងដែរក៏មិនអាចតទល់ជាមួយនឹងលោកនៃមេដឹកនាំកូរ៉េហ្នឹងដែរណាគឹមចុងអ៊ុនហ្នឹងដែរគឺថាអំណាចនឹងវាខ្លាំងឬក៏គឺថាគ្មានស្ថាប័នណាដែលអាចតទល់ណាការដឹកនាំផ្ដាច់ការនឹងបានទេប្រើអំណាចបង្ខំតែហ្មងគឺថាធ្វើឲ្យម៉េចឲ្យខ្លួនឯងបានដឹកនាំឬក៏ផ្ទេឲ្យទៅនេះទៅនោះដែលខ្លួនឯងចង់បាននឹងថាបណ្ដែរឿងថាតើការវិវត្តប្រទេសយើងទៅណាទៅប្រជាធិបតេយ្យបែបបោះឆ្នោតឬក៏ទៅផ្ដាច់ការបែបបិទចិត្តណាព្រោះយើងបានពិសោធន៍ហើយផ្ដាច់ការបែបបិទចិត្តនឹងសម័យខ្មែរក្រហមណារបបក្រោយពីបោកខ្មែរក្រហមមកក៏យើងស្ថិតនៅក្នុងរបបបដិការបែបបិទចិត្តដែរអញ្ចឹងយើងបានសាលបងហើយពេលយើងសាលបងយើងជឿចាប់ណាប្រជាពលរដ្ឋច្រើនណាស់ដែលជឿចាប់នៅពេលសម័យនោះគឺថាមិនមែនអត់សិទ្ធិសេរីភាពទេអត់ទាំងអីហូបទៀតហ៎ថាឥឡូវនេះវាមិនអាចទៅរួចទេដោយសារយើងឥឡូវនេះមានប្រជាពលរដ្ឋមានសហគមន៍អន្តរជាតិហើយយើងមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយយើងមានរដ្ឋធម្មនុញ្ញយើងត្រូវតែប្រឹងដើម្បីឲ្យប្រកបជាថាយើងនឹងបោះជំហានទៅមុខមិនមែនបោះជំហានថយក្រោយចាសសូមអរគុណលោកគុលបញ្ញាជំរាបលាលោកត្រឹមតែប៉ុណ្ណេះសិនចាបាទលោកអ្នកនាងទើបតែបានស្ដាប់បទសម្ភាសន៍រវាងអ្នកស្រីសុជីវីជាមួយនឹងលោកគុលបញ្ញាទីប្រឹក្សាអង្គការ Confrel អំពីក្តីបារម្ភថារបបឯកបកអាចនឹងប្រែក្លាយកម្ពុជាទៅជារបបដឹកនាំបែបផ្ដាច់ការទាំងស្រុងតាមបែបតវងត្រកូល
បាទតកតងនឹងផលប៉ះពាល់ដោយសារតែជំងឺ COVID-19 វិញម្ដងអ្នកកើតជំងឺនេះចំនួន9អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីស្លាប់ដោយសារតែជំងឺនេះកើនឡើងដល់2067អ្នកនៅថ្ងៃទី15ខែកញ្ញាចំពោះករណីឆ្លងថ្មីវិញមានចំនួន653អ្នកនៅថ្ងៃដដែលនោះក្នុងនោះ130អ្នកជាករណីនាំចូលពីក្រៅប្រទេសកត្រឹមថ្ងៃទី15ខែកញ្ញាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 101,000 អ្នកក្នុងនោះអ្នកជាសះស្បើយមានជាង 95,000 អ្នកចំពោះការចាក់វ៉ាក់សាំងវិញក្រសួងសុខាភិបាលប្រកាសថាកត្រឹមថ្ងៃទី14ខែកញ្ញារដ្ឋាភិបាលបានចាក់ជូនពលរដ្ឋចិត្តសម្រាប់ផែនការ 100% ហើយក្នុងចំណោមប្រជាពលរដ្ឋដែលត្រូវចាក់វ៉ាក់សាំងសរុបចំនួន12លាននាក់ជាមួយគ្នានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យក្រសួងសុខាភិបាលត្រៀមចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ជូនដល់កុមារដែលមានអាយុពី6ទៅ11ឆ្នាំប្រមាណជាង1លាន8សែននាក់បន្តទៀតដោយប្រើវ៉ាក់សាំងចិនស៊ីណូវ៉ាក់ដើម្បីបើកសាលាបឋមឲ្យកុមារចូលរៀនឡើងវិញរដ្ឋាភិបាលបានប្រកាសយកថ្ងៃទី17ខែកញ្ញាជាថ្ងៃបើកយុទ្ធនាការចាក់វ៉ាក់សាំងឲ្យកុមារក្នុងវ័យនេះទោះបីជារដ្ឋាភិបាលចាក់វ៉ាក់សាំងចិត្តសម្រាប់ផែនការយ៉ាងណាក្តីក៏អ្នកស្លាប់ដោយសារជំងឺ COVID-19 និងអ្នកឆ្លងថ្មីនៅតែមានចំនួនច្រើនគួរឲ្យព្រួយបារម្ភដដែលរយៈពេលមួយសប្តាហ៍ចុងក្រោយនេះមានអ្នកស្លាប់ដោយសារជំងឺនេះចន្លោះពី9ទៅ20អ្នកក្នុងមួយថ្ងៃនិងអ្នកឆ្លងថ្មីមានជាង600អ្នកក្នុងមួយថ្ងៃបានតាក់ទងនឹងរឿងនេះដែរសិស្សថ្នាក់ទី9និងថ្នាក់ទី12បានចូលរៀនផ្ទាល់នៅក្នុងសាលាវិញហើយក្រោយការរៀនអនឡាញអស់រយៈពេលជិត1ឆ្នាំដោយសារតែការរាតត្បាតជំងឺ COVID-19 ជាមួយគ្នានេះរដ្ឋាភិបាលក៏ប្រកាសនឹងបើកយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ឲ្យកុមារអាយុពី6ដល់11ឆ្នាំនៅចុងសប្តាហ៍នេះបាទលោកជីវិតារាយការណ៍ព័ត៌មាននេះការបើកសាលាឲ្យចូលរៀនវិញនៅថ្ងៃទី15កញ្ញាគឺផ្ដោតសំខាន់ទៅលើថ្នាក់ទី9និងថ្នាក់ទី12ដែលជាឆ្នាំប្រឡងចំណែកសិស្សថ្នាក់ទី7ទី8ទី10និងទី11ត្រូវសិក្សាពីចម្ងាយឬតាមប្រព័ន្ធអនឡាញបន្តទៀតសិស្សថ្នាក់ទី12នៃវិទ្យាល័យហ៊ុនសែនប៊ុនរ៉ានីផ្សារដើមថ្កូវលោកស៊ុនសៀងហាក់ឲ្យដឹងថាខាងសាលារៀនបានរៀបចំប្រព័ន្ធអនាម័យល្អបង្កលក្ខណៈងាយស្រួលដល់ការចូលរៀនវិញនិងបានតម្រូវឲ្យសិស្សនិងគ្រូរក្សាគម្លាតសុវត្ថិភាពគ្រប់ពេលលោកបន្តថាការរៀននៅក្នុងសាលាមានភាពល្អប្រសើរជាងការរៀនពីចម្ងាយតែយ៉ាងណាសិស្សថ្នាក់ទី12រូបនេះនៅតែបារម្ភពីការឆ្លងជំងឺ COVID-19 ព្រោះជំងឺនេះនៅតែបន្តរាតត្បាតខ្លាំងពួកវាបានតល់ជាមួយគ្រូបរិញ្ញាបត្រហ្នឹងមកបារម្ភខ្លះដែរបងប៉ុន្តែខាងសាលាគាត់មានការរៀបចំដូចជាបញ្ញាករដែលសាគម្លាតអីហ្នឹងបងរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកហងជួននរុនបានអនុញ្ញាតឲ្យបើកសាលារៀនកម្រិតអនុវិទ្យាល័យនិងវិទ្យាល័យតាមបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែយ៉ាងណាកាលពីថ្ងៃទី13កញ្ញាលោករដ្ឋមន្ត្រីបានណែនាំឲ្យគណៈគ្រប់គ្រងសាលារៀនទាំងអស់បង្កើនគណៈកម្មការត្រួតពិនិត្យសុខភាពតាមគ្រឹះស្ថានសិក្សាការកំណត់ចំនួនសិស្សក្នុងមួយថ្នាក់ច្រើនបំផុតត្រឹម15នាក់ការពាក់ម៉ាស់ការរក្សាគម្លាតសម្អាតថ្នាក់និងបាញ់ថ្នាំសម្លាប់មេរោគជាប្រចាំការវាស់កម្ដៅលាងដៃជាប្រចាំសុខភាពផ្នែកចំណីអាហារនិងហាមលេងជុំគ្នាជាដើមក្រសួងអប់រំក៏បានអនុញ្ញាតឲ្យគណៈគ្រប់គ្រងសាលាអាចផ្អាកការសិក្សានៅតាមសាលារៀនវិញជាបន្ទាន់ដែរក្នុងករណីមានការឆ្លងរាតត្បាតជំងឺ COVID-19 នៅក្នុងថ្ងៃចាប់ផ្ដើមដំណើរការសាលារៀនឡើងវិញនេះអាជ្ញាធររាជធានីខេត្តមួយចំនួនបានចុះទៅពិនិត្យមើលស្ថានភាពទីតាំងសាលារៀនមួយចំនួនដែរថ្លែងពីវិទ្យាល័យព្រះស៊ីសុវត្ថិអភិបាលរាជធានីភ្នំពេញលោកខួងស្រេងបញ្ជាក់ថាអាជ្ញាធរបានអនុញ្ញាតឲ្យអនុនិងវិទ្យាល័យទាំងរដ្ឋទាំងឯកជនជាង200គ្រឹះស្ថាននៅភ្នំពេញអាចបើកដំណើរការចូលរៀនវិញទាំងអស់ដោយប្តូរទីតាំងយកសំណាក់ឬមណ្ឌលចតាឡិស័កចេញពីសាលារៀនអស់ហើយប៉ុន្តែនៅតាមខេត្តមួយចំនួនវិញមិនទាន់អាចបើកសាលារៀនវិញបានទេប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆាយាវីឲ្យដឹងថាតាមសាលារៀនមួយចំនួនដែលធ្លាប់ជាមណ្ឌលចតាឡិស័កកំពុងសម្អាតនៅឡើយបន្ថែមពីនេះអ្នកឃ្លាំមើលរូបនេះក៏មិនគាំទ្រចំពោះការបើកសាលារៀនក្នុងស្ថានភាពប្រថុយប្រថាននឹងការឆ្លងជំងឺបែបនេះទេព្រោះអ្នកស្រីថាមេរោគបំលែងថ្មី Delta នៃជំងឺ COVID-19 អាចឆ្លងទ្រង់ទ្រាយធំឡើងវិញគ្រប់ពេល
អ្នកស្រីចង់ឲ្យក្រសួងអប់រំពន្យាការចូលរៀនផ្ទាល់បន្តទៀតដើម្បីរងចាំការប្រកាសរបស់ក្រសួងសុខាភិបាលសិនព្រោះអីយើងថាខ្លាំងសុខភាពល្អតើតែរងចាំទៅបើយើងទៅរៀនហើយដើម្បីយកជំងឺមកទេយើងអត់មានសេចក្តីសុខទេជាមួយគ្នានេះនៅថ្ងៃទី15កញ្ញាដដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថារដ្ឋាភិបាលនឹងបើកយុទ្ធនាការចាក់វ៉ាក់សាំងឲ្យកុមារអាយុពី6ឆ្នាំឡើងទៅនៅថ្ងៃសុក្រចុងសប្តាហ៍នេះតទៅលោកអះអាងដូចមុនដែរថាការចាក់វ៉ាក់សាំងនេះដើម្បីឈានទៅរកការបើកសាលារៀនថ្នាក់បឋមសិក្សាឡើងវិញប៉ុន្តែអ្នកឃ្លាំមើលវិស័យអប់រំចង់ឲ្យរដ្ឋាភិបាលរកការបញ្ជាក់ពីគុណភាពវ៉ាក់សាំងចំពោះកុមារពីខាងអង្គការសុខភាពពិភពលោកសិនដើម្បីបញ្ជាហានិភ័យអ្នកពិគ្រោះយោបល់ឯករាជ្យផ្នែកគោលការណ៍នយោបាយអប់រំលោកសេងហុងស្វាគមន៍ចំពោះគម្រោងយុទ្ធនាការចាក់វ៉ាក់សាំងឲ្យកុមារពីអាយុ6ឆ្នាំដល់11ឆ្នាំនិងបើកសាលារៀនឡើងវិញនៅកម្រិតអនុនិងវិទ្យាល័យតែទោះជាយ៉ាងណាលោកជំរុញឲ្យរដ្ឋាភិបាលបង្ហាញទិន្នន័យអំពីការចាក់វ៉ាក់សាំងលើកុមារអាយុពី6ឆ្នាំឡើងទៅនឹងត្រូវប្រឹក្សាជាមួយអង្គការសុខភាពពិភពលោកឲ្យបានច្បាស់សិនមុននឹងចាប់ផ្ដើមចាក់ឲ្យកុមារតាមខ្ញុំយល់អាចថាលឿនបន្តិចពេកក៏ថាបានព្រោះដូចជាមិនទាន់មានដំណឹងទូលំទូលាយណាកិច្ចការងារនឹងនៅប្រទេសផ្សេងៗណាប្រហែលជាត្រូវ clarify ជាមួយ WHO បន្តិចតាមមើលទៅលើចំណុចហ្នឹងព្រោះខ្ញុំដូចជាលះហិតដែរខ្ញុំក៏ទាន់បានធ្វើការស្រាវជ្រាវពីបញ្ហាហ្នឹងដែរចំណែកអ្នកជំនាញវិទ្យាសាស្ត្រក៏នៅតែមានមន្ទិលអំពីគុណភាពវ៉ាក់សាំងក្នុងការចាក់ឲ្យកុមារក្រោមអាយុ12ឆ្នាំដែរព្រោះកន្លងទៅមន្ត្រីជាន់ខ្ពស់ក្នុងក្រសួងសុខាភិបាលតែងតែបកស្រាយផ្ទុយគ្នាពីគុណភាពវ៉ាក់សាំងប្រធានសមាគមគ្រូពេទ្យគុណភាពកម្ពុជាលោកអ៊ូចវិធីពន្យល់ថាកុមារមានភាពប្រឈមខ្ពស់និងងាយប្រតិកម្មវ៉ាក់សាំងជាងមនុស្សចាស់ដូច្នេះមន្ត្រីក្រសួងសុខាភិបាលគួរតែបញ្ជូនវ៉ាក់សាំងទៅមន្ទីរពិសោធន៍មើលគុណភាពឲ្យច្បាស់សិនហើយត្រូវហ៊ានប្រាប់ការពិតទៅលោកនាយករដ្ឋមន្ត្រីអំពីគុណភាពវ៉ាក់សាំងនោះក្នុងករណីមានភាពមិនប្រក្រតីណាមួយលោកក៏ជំរុញឲ្យមន្ត្រីសុខាភិបាលកម្ពុជាប្រឹក្សាជាមួយអង្គការសុខភាពពិភពលោកសិនដែរមុននឹងចាប់ផ្ដើមយុទ្ធនាការនេះបងនិយាយលោកដឹងតារូបរាងខាងក្រៅទេប៉ុន្តែអាផ្ទៃក្នុងនៃយូស៊ីមីរបស់វាមានច្រើនណាស់ដែលយកពីសម្បកមេរោគយកពីគេហៅប្រូតេអ៊ីននៃមេរោគហ្នឹងយកមកដើម្បីបន្តឲ្យវាមានជីវិតមកជួយខ្លួនយើងហ្នឹងអាហ្នឹងត្រូវតែពយល់ប្រាប់លោកដឹងច្បាស់ព្រោះលោកបានធ្វើម៉េចឲ្យតាបាទំពាំងដែលកំពុងតែលូតហ្នឹងឲ្យវាលូតល្អកុំឲ្យក្រិនអាស៊ីស្រីមិនអាចសុំការបញ្ជាក់ពីអ្នកនាំពាក្យក្រសួងសុខាភិបាលអ្នកស្រីអវ៉ាន់ឌីនបានទេនៅថ្ងៃទី15កញ្ញាគិតត្រឹមថ្ងៃដដែលនេះក្រសួងសុខាភិបាលបានចាក់វ៉ាក់សាំងឲ្យកុមារនិងយុវវ័យដែលមានអាយុចាប់ពី12ឆ្នាំដល់18ឆ្នាំបានប្រមាណ1លាន7សែននាក់ហើយខណៈពលរដ្ឋដែលបានចាក់វ៉ាក់សាំងសរុបបានជាង9លាននាក់ហើយតែទោះជាយ៉ាងណាចំនួនអ្នកដែលឆ្លងជំងឺ COVID-19 នៅតែមានអត្រាខ្ពស់នៅឡើយខ្ញុំជីវិតាអាស៊ីសេរីបាននៅខេត្តកណ្ដាលឯនោះវិញអ្នកភូមិកំពង់ត្រឡុងភ្នាក់ច្រានជាបរោះមិនថាចាស់ឬក្មេងបន្តលាក់ខ្លួននៅកន្លែងមានសុវត្ថិភាពមិនហ៊ាននាំគ្នាត្រឡប់ចូលផ្ទះវិញទេដោយភ័យខ្លាចថាអាជ្ញាធរដែលប្រចាំការនៅក្នុងភូមិអាចនឹងចាប់ខ្លួនពួកគាត់បន្ថែមទៀតមន្ត្រីអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សស្នើដល់អាជ្ញាធរបញ្ឈប់ប្រើរូបភាពគំរាមកំហែងបំបាក់ស្មារតីពលរដ្ឋតទៅទៀតនិងដោះលែងអ្នកដែលកំពុងជាប់ឃុំឲ្យមានសេរីភាពឡើងវិញបាទលោកសេចក្ដីបណ្ឌិតមានសេចក្ដីរាយការណ៍មួយទៀតអំពីរឿងនេះស្ថានភាពនៅក្នុងភូមិកំពង់តាឡុងបច្ចុប្បន្នមានសភាពស្ងាត់ជ្រងំផ្ទះខ្លះនៅសល់តែមនុស្សស្រីនិងក្មេងតូចនៅចាំផ្ទះហើយផ្ទះខ្លះទៀតត្រូវបិទទ្វារចោលក្រោយពីមានហេតុការណ៍ប៉ះទង្គិចគ្នារវាងកងកម្លាំងសមត្ថកិច្ចនិងក្រុមប្រជាពលរដ្ឋមានចំនួនដេតលីជាមួយនឹងក្រុមហ៊ុន OCIC ពលរដ្ឋម្នាក់ដែលរត់គេចខ្លួនលោកណៃផុនឲ្យដឹងថាសពថ្ងៃក្រុមគ្រួសាររបស់លោកមិនខុសពីអ្នកភូមិដទៃទៀតឡើយគឺត្រូវរស់នៅបែកខ្ញែកគ្នាដោយកូនប្រុសច្បងអាយុ18ឆ្នាំមិនដឹងជាទៅនៅទីណានោះទេចំណែកឯកូនស្រីអាយុ12ឆ្នាំផ្ញើទុកនៅអ្នកភូមិហើយប្រពន្ធរបស់លោកគឺលោកស្រីខឹមចត្រាត្រូវជាប់ឃុំនៅក្នុងពន្ធនាគារក្រោយពីមានហេតុការណ៍ហិង្សានោះលោកបន្តថាក្នុងអំឡុងពេលនេះលោកមិនហ៊ានទៅស្នាក់នៅផ្ទះសាច់ញាតិទេដោយដើរសុំបាយគេហូបនិងសុំកន្លែងស្នាក់នៅពីមួយថ្ងៃទៅមួយថ្ងៃលោកបញ្ជាក់ថាក្នុងរយៈពេល3ឆ្នាំមកនេះ
អាជ្ញាធរមិនបានព្យាយាមដោះស្រាយបញ្ហាវិវាទដីធ្លីឲ្យប្រជាពលរដ្ឋនៅសំណងណាមួយដែលអាចទទួលយកបាននោះទេតែបែរជាបង្កផលលំបាកឲ្យប្រជាពលរដ្ឋរងទុក្ខពីមួយជាន់ហើយថែមមួយជាន់ទៀតបរោះវ័យ52ឆ្នាំដែលសល់ខោអាវមួយកំភ្លេជាប់នឹងខ្លួននិងគ្មានប្រាក់មួយរៀលផងនោះទៅទូជស្នើសុំឲ្យប្រមុខរដ្ឋាភិបាលចុះដោះស្រាយបញ្ចប់ចំនួនដីធ្លីនៅប្រលានយន្តហោះថ្មីនេះនឹងជួយដោះលែងអ្នកជាប់ឃុំទាំងអស់ឲ្យមានសេរីភាពមកវិញខ្ញុំហើយចង់ក្រោយដល់ខ្ញុំសុំពៀវញៀវដល់ប្រមុខរដ្ឋាភិបាលហ្នឹងឲ្យជួយដោះស្រាយដីធ្លីពលរដ្ឋហ្នឹងឲ្យមានសំណងហ្នឹងវាសំរុំបន្តិចមកហើយតម្រាក់ថាបត់ចោតហ្នឹងអស់វិញទៅឲ្យវាភូមិសុខសានឡើងវិញហើយអាការសាងសង់ពលានហ្នឹងឲ្យវាដំណើរការទៅឲ្យវាពួកខ្ញុំហ្នឹងទួលយកដៃរីករាយខ្ញុំកុំឲ្យអាសង់ពលានអស់រយលុយរាប់ពាន់លានបែរជាធ្វើឲ្យពួកអ្នកភូមិដែលដីនឹងក្នុងគម្រោងគ្នារងទឹកភ្នែកអាអ្នកដែលក្រៅក្រៅគេសោកសប្បាយពួកខ្ញុំជាប់ឃុំជាប់អីអញ្ចឹងវាដូចអយុត្តិធម៌ពេកចំណែកស្ត្រីវ័យ40ឆ្នាំម្នាក់ដែលរស់នៅជាមួយនឹងកូន2នាក់គឺលោកស្រីទូចកែវរៀបរាប់ដែរថាលោកស្រីមិនឃើញប្រជាពលរដ្ឋណាហ៊ានចេញធ្វើដំណើរដោយមុនឡើយក្រៅពីសមត្ថកិច្ចជិះម៉ូតូល្បាតទៅវិញទៅមកលោកស្រីឲ្យដឹងថាប្តីលោកស្រីគឺលោកស្រុនញ៉ាក់វ័យ42ឆ្នាំកំពុងជាប់ឃុំជាមួយនឹងប្រជាពលរដ្ឋ8នាក់ទៀតនៅឯពន្ធនាគារខេត្តកណ្ដាលក្រៅពីមានអំពើហិង្សាជាមួយនឹងសមត្ថកិច្ចនៅក្នុងភូមិលោកស្រីចាត់ទុកការឃុំខ្លួនប្រជាពលរដ្ឋមានចំនួនដីធ្លីនេះថាជារឿងអយុត្តិធម៌សំណពរឲ្យខាងថាអាជ្ញាធរហ្នឹងដោះលែងប្រជាពលរដ្ឋដែលជាប់ឃុំឃាំងក្នុងពន្ធនាគារហ្នឹង9នាក់ហ្នឹងឲ្យចេញមកក្រៅមកបើខាងអាជ្ញាធរអត់មកបរិយាប្រាំងគាត់មិនឲ្យចូលមើលដីហ្នឹងក៏អត់មានរឿងចឹងដែរអញ្ចឹងខ្ញុំសំណពរឲ្យគាត់គិតសារឡើងវិញទៅសំណពរឲ្យគាត់ហ្នឹងដោះលែងប្តីខ្ញុំហើយនឹងប្រជាជនទាំង9រូបដែលចូលក្នុងពន្ធនាគារខេត្តកណ្ដាលហ្នឹងឲ្យលែងមកវិញឲ្យឆាប់មកហើយខ្ញុំសំណពរដល់សម្ដេចពុកសម្ដេចម៉ែហ្នឹងសម្ដេចនាយោហ៊ុនសែនហ្នឹងសម្ដេចប៊ុនរ៉ានីនឹងជួយមើលមន្ត្រីជាន់ក្រោមគាត់ផងវិទ្យុអាស៊ីសេរីនៅពុំទាន់អាចសុំការឆ្លើយបំភ្លឺអំពីរឿងអាញាធរបន្តដាក់ពង្រាយកម្លាំងនៅក្នុងភូមិកំពង់តាឡុងពីអភិបាលខេត្តកណ្ដាលលោកគង់សុផាន់បានទេដោយទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលតាក់ទោនឹងរឿងនេះអ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតមានប្រសាសន៍ថាការបន្តប្រើកម្លាំងសមត្ថកិច្ចឃ្លាំមើលនិងស្វែងរកប្រជាពលរដ្ឋបែបនេះគឺជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងជារូបភាពគំរាមកំហែងប្រជាពលរដ្ឋឲ្យបាក់ស្មារតីកាន់តែខ្លាំងដែលធ្វើឲ្យអ្នកភូមិលែងហ៊ានចូលផ្ទះសម្បែងលោកសាសុំអាជ្ញាធរបញ្ចប់ទង្វើបែបនេះហើយអនុញ្ញាតឲ្យប្រជាពលរដ្ឋដែលរត់គេចខ្លួនអាចវិលត្រឡប់មកជួបជុំក្រុមគ្រួសារវិញដោយសុវត្ថិភាពនិងដោះលែងអ្នកជាប់ឃុំទាំងអស់ឲ្យមានសេរីភាពមកវិញតែយើងធ្វើអញ្ចឹងឃើញថាវាធ្វើឲ្យប៉ះពាល់ដល់មុខមាត់របស់រដ្ឋាភិបាលកាន់តែធ្ងន់ធ្ងរទៅហើយប្រមុខរដ្ឋាភិបាលលោកគួរតែពិនិត្យមើលឡើងវិញដែរដូចជាប៉ុណ្ណឹងដូចជាគ្រប់គ្រាន់ណាស់ទៅហើយបើបំបាក់ស្មារតីគាត់ដល់ប៉ុណ្ណឹងមិនគួរតែធ្វើអីលើសពីហ្នឹងទៀតទេតែធ្វើទៅវាខ្លាយទៅជាមិនត្រឹមតែមិនគោរពពីនោះទេវាខ្លាយទៅជាអមនុស្សធម៌ទៅទៀតអមនុស្សធម៌មានន័យថាលែងគិតពីមនុស្សឥឡូវហ្នឹងពួកគាត់ថាទៅជាមនុស្សដូចយើងថាជាពលរដ្ឋរបស់រដ្ឋាភិបាលថាជាពលរដ្ឋរបស់រដ្ឋយើងកាលពីថ្ងៃទី14ខែកញ្ញាចៅក្រមសាលាដំបងខេត្តកណ្ដាលលោកវ៉ាន់សុបញ្ញាសម្រាប់ចោតប្រក័ននិងឃុំខ្លួនប្រជាពលរដ្ឋមានចំនួនដីធ្លីចំនួន9នាក់ពីបទហិង្សាដោយចេតនាមានស្ថានតមុនទោសបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងបទប្រឆាំងនឹងអ្នករិះគន់សាធារណៈមានស្ថានតមុនទោសដោយចោតថាបានប្រើអំពើហិង្សាលើនគរបាល13នាក់ឲ្យមានរបួសស្នាមការចោតប្រក័ននេះគឺយោងទៅលើហេតុការណ៍ក្នុងពេលតវ៉ាមានចំនួនដីធ្លីនៅប្រលានយន្តហោះថ្មីនៅភូមិកំពង់តាឡុងឃុំបឹងខ្យាងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលកាលពីពេលថ្មីៗនេះដែលមានការប៉ះទង្គិចគ្នានៅពេលសមត្ថកិច្ចបង្ក្រាបប្រជាពលរដ្ឋអ្នកតវ៉ាគ្រួសារនិងសាច់ញាតិប្រជាពលរដ្ឋចំនួន9នាក់ប្រតិកម្មចំពោះការចោទប្រកាន់នេះទោះយ៉ាងណាក្រុមអង្គការសង្គមស៊ីវិលដែលឃ្លាំមើលផ្នែកសិទ្ធិមនុស្សទទូចស្នើសុំដល់តុលាការខេត្តកណ្ដាលដោះលែងពលរដ្ឋ9នាក់ឲ្យបានមកជួបជុំក្រុមគ្រួសារឡើងវិញដោយទម្លាក់ចោលបទចោលប្រកាន់ទាំងនោះហើយអាជ្ញាធរបន្តដោះស្រាយវិវាទដីធ្លីនេះ
ដោយសន្តិវិធីតម្លាភាពនិងយុត្តិធម៌ខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងជាទីមេត្រីតំណាងសហគមន៍ដីធ្លីម្នាក់ដែលត្រូវសមត្ថកិច្ចខេត្តស្វាយរៀងចាប់ខ្លួនគឺជាកសិករដែលខ្វល់ខ្វាយការងារសង្គមនិងចេះជួយអាសាកសិករផ្សេងទៀតអ្នកស្រីយូសុផាន់កំពុងជាប់ឃុំក្នុងពន្ធនាគារត្រូវបានសមត្ថកិច្ចចោទប្រកាន់ថាល្មើសបំរាមទប់ស្កាត់ជំងឺ COVID-19 ទោះជាយ៉ាងណាមន្ត្រីសង្គមស៊ីវិលយល់ថាការចាប់ខ្លួននិងការចោទប្រកាន់តំណាងកសិកររូបនេះគឺជាការគំរាមកំហែងមិនអោយពលរដ្ឋទាមទារតវ៉ាករណីដីធ្លីរបស់ពួកគេបាទលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានលម្អិតអំពីរឿងនេះនៅពេលបន្តិចទៀតនេះបាទលោកអ្នកនាងបានស្ដាប់ជាទីមេត្រីក្រៅពីការស្ដាប់និងទស្សនាការផ្សាយរបស់យើងខ្ញុំតាមបណ្ដាញសង្គម Facebook និង YouTube លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃតាមវិទ្យុរលកធាតុអាកាសខ្លីឬ SW ដែលមានកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះក្នុងកម្រិត9940 kHz ស្មើនឹង30ម៉ែត្រចំណែកឯពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះក្នុងកម្រិត9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រដែរនិងមួយកម្រិតទៀតគឺ11240 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណបាននៅខេត្តព្រះវិហារអនុវិញអ្នកកសែត2នាក់ព្រួយបារម្ភពីសុវត្ថិភាពដោយខ្លាចមន្ត្រីតុលាការឃុំខ្លួនក្រោយពីពួកគេបានចោះយកព័ត៌មានករណីឈូសឆាយព្រៃសាធារណៈរបស់រដ្ឋស្ថិតនៅក្នុងស្រុកគូលែនខេត្តព្រះវិហារការព្រួយបារម្ភនេះដោយសារតែស្ថាប័នអយ្យការបានចេញដីកាកោះហៅឲ្យពួកគាត់ទៅចូលបំភ្លឺលើកទី2នៅថ្ងៃទី21ខែកញ្ញាខាងមុខនេះក្នុងសំណុំរឿងព្រមទាន់4ករណីបានអ្នកស្រីម៉ៅសុធីនីរាយការណ៍ព័ត៌មាននេះអ្នកកសែតពីរនាក់ត្រូវជាបងប្អូនបង្កើតនឹងគ្នាហើយម្នាក់ជាអ្នកយកព័ត៌មានឲ្យទូរទស្សន៍ហងមាសលោកទ្រីវិជ្ជការនិងម្នាក់ទៀតជាអ្នកយកព័ត៌មានឲ្យទូរទស្សន៍នៃ TV ប្រចាំខេត្តព្រះវិហារគឺលោកទ្រីសុផលកំពុងស្វែងរកយុត្តិធម៌ផ្នែកច្បាប់ពីក្រសួងព័ត៌មានក្រសួងយុត្តិធម៌និងអង្គភាពប្រឆាំងអំពើពុករលួយជាពួកគាត់អះអាងថាប្រេកអញ្ញារងអមសាលាដំបងខេត្តព្រះវិហារលោកវុទ្ធសាវីគឺជាដើមបណ្ដឹងក្នុងសំណុំរឿងនេះហើយព្រមមានពួកលោកថានឹងចាត់វិធានការតាមច្បាប់លើពួកលោកប៉ះសិនបើមិនបានកែតម្រូវសេចក្តីរាយការណ៍ព័ត៌មាននោះទេចារអ្នករាយការណ៍ព័ត៌មានឲ្យទូរទស្សន៍ហងមាសប្រចាំខេត្តព្រះវិហារលោកទ្រីវិជ្ជការបញ្ជាក់ប្រាប់វិទ្យុអសីស្រីថាដើមបណ្ដឹងក្នុងសំណុំរឿងនេះគឺជាប្រេកអញ្ញារងខេត្តព្រះវិហារហើយអ្នកដែលសម្រេចរឿងនេះក៏ជាស្ថាប័នអយ្យការខេត្តនេះផងដែរចារប្រការនេះហើយដែលធ្វើឲ្យលោកភ័យព្រួយពីសុវត្ថិភាពព្រោះអាចនឹងមានភាពមិនប្រក្រតីច្រើននិងខ្វះតម្លាភាពក្នុងការអនុវត្តច្បាប់ហើយនេះលោកក៏បានស្នើឲ្យមេធាវីរបស់លោកដាក់ពាក្យស្នើសុំផ្ទេរសមត្ថកិច្ចសំណុំរឿងនេះទៅសាលាដំបងរាជធានីភ្នំពេញវិញក៏ប៉ុន្តែនៅមិនទាន់មានការឆ្លើយតបនៅឡើយមកដល់ពេលនេះខ្ញុំយល់ឃើញថាការចេញនីការរបស់គាត់ធ្វើឲ្យមានការព្រួយបារម្ភរបស់ខ្ញុំមួយដែលគេមានបំណងអ្វីមួយមកលើខ្ញុំណារឿងនេះខ្ញុំមិនបានទៅប្រព្រឹត្តអ្វីដ៏ហួសហេតុដោយដែលគាត់ចោទប្រកាន់ខ្ញុំពីបទឧក្រិដ្ឋទាំងអស់ហ្នឹងទេគ្រាន់តែខ្ញុំធ្វើការផ្សព្វផ្សាយព័ត៌មានអ្វីដែលជាការពិតសោះហេតុអីបានគាត់បែរជាមកចោទប្រកាន់ខ្ញុំទាំងអស់ហ្នឹងឲ្យសំណងខ្ញុំម្នាក់2000ដុល្លារអញ្ចឹងចំណុចនេះហើយដែលខ្ញុំគិតថាជាភាពមិនប្រក្រតីមួយតើលុយហ្នឹងវាចេញពីណាមកជាលោកទ្រីវិជ្ជការបន្ថែមទៀតថាការប្តឹងផ្ដល់នេះធ្វើឡើងលើបន្ទាប់ពីពួកគាត់បដិសេធមិនទទួលលុយ4000ដុល្លារពីមនុស្សចំណិតរបស់ប្រេតអញ្ញារងលោកវុទ្ធសាវីលោកសង្ស័យថាលុយទាំងនេះគឺជាការសូកប៉ាន់ដើម្បីឲ្យពួកលោកបិទព័ត៌មានកាលពីថ្ងៃទី8ខែកញ្ញាប្រេតអញ្ញាខេត្តព្រះវិហារលោកទីសវណ្ថលបានចេញនៃការកោះហៅលោកទ្រីវិជ្ជការនិងលោកទ្រីសុផលឲ្យចូលខ្លួនបំភ្លឺពីដំណើររឿងដែលធ្វើឲ្យបាត់បង់ជំនឿលើសេចក្តីសម្រេចរបស់តុលាការដោយបានចុះផ្សាយសរសេរបញ្ឆិតបញ្ឈៀងដើម្បីឲ្យមានការសង្ស័យលើបុគ្គលណាម្នាក់ប៉ះពាល់ដល់អកម្បាំងវិជ្ជាជីវៈហើយនឹងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតកាលពីខែមីនាឆ្នាំ2021អ្នកកាសែតទាំងពីរអ្នកនេះ
បានធ្វើដំណើររួមគ្នាជាមួយស្ថាប័នអយ្យការពីរនាក់គឺបរិយាអញ្ញារងលោកវុតសាវីនិងបរិយាអញ្ញាលោកទីសវណ្ថាលដើម្បីបង្ក្រាបបទល្មើសប្រិឈើករណីដែលឈូសឆាយដីព្រៃរដ្ឋនៅក្នុងឃុំត្បែង២ស្រុកភ្នំគូលែនចាការបង្ក្រាបបទល្មើសនៅពេលនោះមានករណី៥អង្គហ ংস ាកាត់ឡើងបតៃបតប់គ្នារហូតដល់មានមនុស្ស៣នាក់ដែលពាក់ព័ន្ធនឹងការឈូសឆាយដីព្រៃនេះត្រូវបានតុលាការឃុំខ្លួនជាបដាសន្នកាលពីខែមិថុនាឆ្នាំ2021ដោយបានចោទពីបទហ ংস ាដោយចេតនាមានស្ថានទម្ងន់ទោសប៉ុន្តែក្រោយមកមានការដោះលែងអ្នកទាំងនោះដោយដាក់នៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការកាលពីថ្ងៃទី11ខែសីហាឆ្នាំ2021ឆ្លើយតបនឹងការចាប់ប្រកាន់នេះអ្នកនាំពាក្យអាយកាអមសាលាដំបងខេត្តព្រះវិហារលោកវុតសាវីបដិសេធថាលោកមិនមែនជាដើមបណ្ដឹងក្នុងសំណុំរឿងនេះទេហើយថាសំណុំរឿងនេះចង់ចោតអាចពឹងមេធាវីចម្លងសំណុំរឿងដើម្បីស្វែងរកដើមបណ្ដឹងណាមួយពិតប្រាកដបានលោកក៏បានផ្ដាច់ទូរស័ព្ទនៅពេលដែលអ្នកយកព័ត៌មានវិទ្យុអសីស្រីសាកសួរពីករណីលុយ4000ដុល្លារដែលមានមនុស្សជំនិតរបស់លោកម្នាក់ប្រកាសជូនដល់អ្នកកសែតពីអ្នកនោះជាធ្នូនឹងការបិទព័ត៌មានឲ្យគាត់ដាក់មេធាវីមកពិនិត្យមើលសំណុំរឿងមកដឹងហើយអភិណាប្រដឹងគាត់អីចឹងណាព្រោះខ្ញុំអត់បានប្រដឹងគាត់ផងជាជុំវិញរឿងនេះនាយកប្រតិបត្តិសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាហៅកាត់ថាកម្ពុជាលោកណវីស្នើឲ្យស្ថាប័នជាតិពាក់ព័ន្ធដែលអ្នកសារព័ត៌មានទាំងពីររូបនេះសូមកិច្ចអន្តរាគមន៍នោះគួរតែចុះស្រាវជ្រាវឲ្យស៊ីជម្រៅដើម្បីធានាថាគ្រប់ភាគីពាក់ព័ន្ធទទួលបានយុត្តិធម៌ស្របពេលដែលសំណុំរឿងនេះអ្នកប្តឹងផ្តល់និងអ្នកចាត់ប្រកាន់គឺជាអ្នកអនុវត្តច្បាប់ខ្ញុំគិតថាគឺជារឿងមួយដែលគួរតែមានការយកចិត្តទុកដាក់ជាពិសេសដើម្បីធានាថាគ្រប់ភាគីពាក់ព័ន្ធទទួលបាននូវយុត្តិធម៌ជាពិសេសគឺអ្នកសារព័ត៌មានដែលជាភ្នាក់ងារមួយសំខាន់នៅក្នុងការដែលបំភ្លឺនៅបញ្ហាផ្សេងផ្សេងរបស់សង្គមឬមួយក៏ជាផ្នែកជាច្រមុះនៅក្នុងការពិនិត្យតាមដានចំពោះករណីនីតិធម៌ហើយនឹងរឿងបញ្ហាដែលវាពាក់ព័ន្ធជាមួយនឹងតម្លាភាពនៅក្នុងសង្គមរបស់យើងបាទជាតំណាងអយ្យការខេត្តព្រះវិហារបានថ្លែងក្នុងសេចក្តីថ្លែងហេតុកាលពីថ្ងៃទី17ខែសីហាឆ្នាំ2021ដោយបានអះអាងថាស្ថាប័នអយ្យការកំពុងពិភាក្សាលើចំណាត់ការច្បាប់ទៅលើអ្នកកសែត២អ្នកនេះដែលបានផ្ដល់វីដេអូផតាំងក្នុងសំណុំរឿងព្រហ្មទណ្ឌតើឲ្យគេហទំព័រទូរទស្សន៍អនឡាញខ្មែរម្ចាស់ការដើម្បីចុះផ្សាយលើពីនេះថែមទាំងបញ្ចេញមតិក្នុងក្រុមតាមបណ្ដាញសង្គម Telegram ដោយលើកឡើងថាអយុត្តិធម៌ចំពោះខ្លួនមិនទទួលសំណងទាំងពួកគេទាំងពីរនាក់ពុំមែនជាដើមបណ្ដឹងក្នុងសំណុំរឿងរដ្ឋប្បវេណីនេះឡើយចា៎នាងខ្ញុំម៉ៃសុធានីវិទ្យុអាស៊ីសេរីប្រធានី Washington បាទលោកនាងជាទីមេត្រីកិច្ចចរចាត្រីភាគីស្ដីពីប្រាក់ឈ្នួលគោលឆ្នាំ2022សម្រាប់កម្មករនិយោជិតក្នុងវិស័យកាត់ដេរសម្លៀកបំពាក់និងស្បែកជើងកាលពីថ្ងៃទី14ខែកញ្ញានៅមិនទាន់ចុះសម្រុងគ្នានៅឡើយទេដោយភាគីនីមួយៗមានអំណះអំណាងរៀងៗខ្លួនផ្អែកលើកត្តាសេដ្ឋកិច្ចសង្គមប្រធានសហភាពការងារកម្ពុជាលោកអាធុនមានប្រសាសន៍ប្រាប់វិទ្យុអស៊ីសេរីនៅថ្ងៃទី15ខែកញ្ញាថាភាគីនយោជកឬក្រុមហ៊ុនមិនត្រឹមតែមិនដំឡើងទេតែបែរជាស្នើឲ្យបន្ថយប្រាក់ឈ្នួលគោរបស់កម្មកររហូតដល់ទៅជាង8ដុល្លារទៅវិញគឺពីចំនួន192ដុល្លារក្នុងមួយខែតែជាប្រាក់ឈ្នួលគោលនៅឆ្នាំ2020មកនៅត្រឹម183ដុល្លារវិញចំពោះតួលេខដែលបង្ហាញដោយភាគីក្រសួងការងារវិញគឺបានកំណត់យកចំនួន 191.9 ដុល្លារលោកបន្តថាភាគីសហជីពនៅតែរក្សាជំហរសមដំឡើង 22.2 ដុល្លារអាមេរិកឬស្មើប្រាក់ឈ្នួលគោលរបស់កម្មករនិយោជកចំនួន 214.2 ដុល្លារក្នុងមួយខែលោកបញ្ជាក់ថាមូលហេតុដែលសមដំឡើងប្រាក់ឈ្នួលគោលនេះដោយសារតែការរស់នៅប្រចាំថ្ងៃរបស់កម្មករត្រូវចំណាយប្រាក់ច្រើនជាងមុនដោយសារតែទំនិញឡើងថ្លៃជាដើមកិច្ចប្រជុំនេះគឺបានធ្វើទៅដោយមិនមានការឯកភាពនេះទេគឺខាងនយោជកនៅតែប្រកាន់គោលជំហរបែបនេះដោយយោងថាវិបត្តិ COVID-19 ហ្នឹងវាមានបញ្ហាច្រើនហើយសូមតែរក្សាការងារទៅហើយប្រាក់ឈ្នួលគួរតែមានការចងចាំជាដើមហើយខាងរដ្ឋាភិបាលក៏បានបង្ហាញចំហថាការកិច្ចនីរបស់ខ្លួនហ្នឹងទៅគឺថាបញ្ហា COVID នេះគឺជាឧបសគ្គមួយដែលมันទាន់មានការឡើងនេះទេហើយខាងកម្មករយុជិតយល់ឃើញថាអ្វីដែលប្រាក់ឈ្នួលគួរតែត្រូវឡើងដោយសារតែកម្មករមានការពិបាកហើយអតិផរណាវាឡើងដល់ 3% នោះហើយផលិតភាពហ្នឹងក៏ឡើង 2.6% ដែរហើយការប្រកួតប្រជែងពីចុងក្រោយនេះកម្ពុជានៅតែមានសក្តានុពលហើយឱកាសនៃចំណេញនៅក្នុងវិស័យហ្នឹងគឺ
Campuchia cần đây thời chiến tranh rồi đào từ Pram từ vùng rời liên là nó để chia chấm nôn môi thông hay để chiến này sản chiếm nơi được nào ở Việt Nam. Protein sạ phiệp càng ngày Campuchia rụng nít bần to thà tụ bây giờ kịch bị phiền xa lượng nít bần toàn cho sầm rong khnì cả đào có phiền kỳ đằng ó dù prom tới bờ chôm bị phiền xa tây khnồng chấm môi nương nẹt chấm niên như bọc luôn ní môi làm bay chiên từ đó cả cho cha khnì lơ prạ chnu cô sầm rạp cam cò này chấm pipon mà pay pi mà đong tiết nơi thay thì mà pay môi khai cả nhà khẳng mục cả sáu trăm triệu robot sạ chip rọc khơi thà khnồng sầm mặt chắc rùa xa đại miền khnì pram nẹt cứ miền tây sầm mặt chắc pi nẹt bần nô để ai rọc prạ chấm nôl sầm rạp cốt cung khnồng rùa xa រាយការណ៍ប្រចាំណូទៀតសោតក៏មានចំនួនតិចតួចមិនអាចត្រទ្រង់ក្នុងជីវភាពរស់នៅឲ្យបានសមរម្យនោះទេដោយសារតែពួកគេត្រូវចាយវាយប្រចាំថ្ងៃសងប្រាក់បំណុលធនាគារនិងមីក្រូហិរញ្ញវត្ថុនិងចំណាយលើការឈឺថ្កាត់ជាដើមបានលោកនាងអ្នកស្ដាប់ជាទីមេត្រីស្ត្រីតំណាងសហគមន៍ដីធ្លីម្នាក់ដែលត្រូវសមត្ថកិច្ចខេត្តស្វាយរៀងចាប់ខ្លួនជាកសិករខ្វល់ខ្វាយការងារសង្គមនិងចេះជួយយកអាសាកសិករផ្សេងទៀតអ្នកស្រីយូសុផាន់កំពុងជាប់ពន្ធនាគារហើយត្រូវបានសមត្ថកិច្ចចាប់ប្រកាន់ថាបានល្មើសបំរាមទប់ស្កាត់ជំងឺ COVID-19 ទោះជាយ៉ាងណាមន្ត្រីសង្គមស៊ីវិលយល់ថាការចាប់ខ្លួននិងការចោទប្រកាន់តំណាងកសិកររូបនេះគឺជាការគំរាមកំហែងមិនឲ្យពលរដ្ឋទាមទារតបករណីដីធ្លីរបស់ពួកគេបាទលោកសេងបណ្ឌិតមានសេចក្តីរាយការណ៍លម្អិតមួយអំពីរឿងនេះជាកសិកររស់នៅខេត្តស្វាយរៀងលោកស្រីយូសុផាន់ក្រៅពីធ្វើស្រែចម្ការលោកស្រីក៏មានជំនាញចិញ្ចឹមមាន់ផងដែរស្ត្រីមានសម្បល់ខ្មៅមានធំមាំរូបនេះតែងតែជួយចែករំលែកចំណេះដឹងខាងចិញ្ចឹមមាន់ទៅកសិករផ្សេងផ្សេងទៀតពេលដែលមានសិក្ខាសាលាដែលជាការជួបជុំកសិករមកពីតំបន់នានាប្រធានសម្ព័ន្ធសមាគមកសិករកម្ពុជាលោកថេងសវឿនឲ្យដឹងថាលោកស្រីយូសុផាន់បានលះបង់ពេលវេលាផ្ទាល់ខ្លួនដើម្បីការងារសហគមន៍និងការងារសង្គមការលះបង់របស់កសិកររូបនេះគឺចង់ឲ្យកសិករផ្សេងទៀតដែលរងការរំលោភបំពានទទួលបានយុត្តិធម៌ការគោរពសិទ្ធិរួមទាំងលើកកម្ពស់ជីវភាពរបស់ប្រជាពលរដ្ឋគាត់មានចេះជំនាញក្នុងការផ្ដល់វគ្គចិញ្ចឹមមួនបែបគោលការណ៍ធម្មជាតិរួមជាមួយនឹងការគៀងគរនិងពង្រឹងសិទ្ធិសហគមន៍អញ្ចឹងកន្លងមកគាត់បានដើរជួយប្រជាជនតំបន់ផ្សេងៗមិនមែនតែក្នុងសហគមន៍គាត់ទេរាប់ចាប់ពីខេត្តត្បូងឃ្មុំខេត្តកំពង់ស្ពឺខេត្តកោះកុងខេត្តព្រះសីហនុនិងខេត្តកពតឬក៏ខេត្តតាកែវអីជាដើមផងដែរជំនាញក្នុងការផ្ដល់វគ្គចិញ្ចឹមមួនបែបគោលការណ៍ធម្មជាតិរួមជាមួយនឹងការគៀងគរពង្រឹងសិទ្ធិអំណាចសហគមន៍អ្នកស្រីយូសុផាន់ក៏ជាតំណាងកសិករសម្ព័ន្ធសហគមន៍កសិករកម្ពុជាប្រចាំខេត្តស្វាយរៀងដែរស្ត្រីវ័យ41ឆ្នាំរូបនេះមានកូនប្រុស2នាក់កំពុងសិក្សានិងមានប្តីជាជាងដែកក្រៅពីមានជំនាញផ្នែកកសិកម្មលោកស្រីក៏មានការយល់ដឹងអំពីបញ្ហាសង្គមនិងបញ្ហានយោបាយគួរសមដែរមុនពេលមានការចាប់ខ្លួនយូរយូរម្ដងលោកស្រីតែងតែផ្ដល់បទសម្ភាសដល់វិទ្យុអាស៊ីសេរីពីបញ្ហារបស់កសិករឬការរំលោភសិទ្ធិមនុស្សនៅតាមមូលដ្ឋានជាដើមបានតាមសម្អាហ្នឹងបើស្រែណាខូចគឺវាខូចមកស្រែពេញចឹងទៅហើយអាហ្នឹងពួកគាត់នៅថាមិនទាន់ហួសពេលព្រាចទេពួកគាត់នៅព្រាចមកសាទៀតទេគ្រូឪពុកលោកស្រីយូសុផាន់គឺលោកយូសាលីប្រាប់វិទ្យុអាស៊ីសេរីថាមុនពេលមានការចាប់ខ្លួនកូនស្រីរបស់លោកបានចូលរួមទៀមទាស្នើសុំទៅអាជ្ញាធរឲ្យផ្ដល់សំណងបន្ថែមឲ្យប្រជាពលរដ្ឋដែលបាត់បង់ដីធ្លីព្រោះការសាងសង់ប្រឡាយទឹកលោកឲ្យដឹងទៀតថាអាជ្ញាធរបានផ្ដល់សំណងជូនដល់ប្រជាពលរដ្ឋក្នុងតម្លៃ900រៀលក្នុងដី1ម៉ែត្រការ៉េប៉ុន្តែប្រជាពលរដ្ឋចង់បានច្រើនជាងនេះដើម្បីអាចទៅទិញដីនៅកន្លែងផ្សេងសម្រាប់ធ្វើស្រែលោកយូសាលីយល់ថាការចាប់ខ្លួនកូនស្រីរបស់លោកនៅពេលនេះព្រោះកូនរបស់លោកជាតំណាងប្រជាពលរដ្ឋមានបញ្ហាដីធ្លីលោកថាកូនស្រីរបស់លោកគ្មានដីនៅកន្លែងមានចំនួននោះទេប៉ុន្តែកូនស្រីរបស់លោកតែងតែចេញមុខជួយទាមទារដល់ប្រជាពលរដ្ឋលោកបន្តថាក្រៅពីករណីនេះក៏ឡងទៅលោកស្រីយូសុផាន់ក៏បានជួយដោះស្រាយទុក្ខលំបាករបស់ប្រជាពលរដ្ឋក្រីក្រនិងជួយជួសជុលផ្លូវខូចក្នុងភូមិផងដែរ
អរចំពោះវានឹងវាជួយណាចំពោះពលរដ្ឋជាបរដ្ឋដែរពេលសម័យ Covid នេះគ្រាន់នៅវារោលុយតាមរយៈអង្គការហ្នឹងឲ្យអ្នកដែលជាប់ឃុំហ្នឹងតាំងពីនៅភ្នំពេញហើយទាំងនៅស្រុកហ្នឹងអ្នកដែលជាប់ឃុំនៅស្រុកហ្នឹងក៏បានសឹងគ្រប់បានសុខបានគ្រប់គ្នាអ្នកដែលជាប់ជាប៉ុណ្ណឹងហើយដោយទាំងអ្នកដែលគ្មានគ្មាននៅក្នុងភូមិហ្នឹងក៏ឲ្យដែរសមត្ថកិច្ចខេត្តស្វាយរៀងបានឃាត់ខ្លួនអ្នកស្រីយុសភ័ណ្ឌនិងកសិករម្នាក់ទៀតគឺលោកស្រីអិនសោតកាលពីថ្ងៃទី27ខែសីហាកន្លងទៅដោយបានចោទប្រកាន់ថាបានល្មើសបំរាមទប់ស្កាត់ជំងឺ COVID-19 ប៉ុន្តែសាច់ញាតិនិងតំណាងកសិករថាការចាប់ខ្លួននេះពាក់ព័ន្ធករណីចំនួនដីធ្លីតំណាងសហគមន៍ដីធ្លីទាំងពីរនាក់នេះមុនពេលចាប់ខ្លួនពួកគាត់ក៏ធ្លាប់ត្រូវបានអាជ្ញាធរផាកពីនៃម្នាក់2លានរៀលករណីជួបជុំគ្នាតាមវាលស្រែដោយមិនពាក់ម៉ាស់តាក់ទងនឹងករណីនេះវិទ្យុអស៊ីសេរីនៅពុំទាន់អាចសុំការបំភ្លឺពីអ្នកនាំពាក្យតុលាការខេត្តស្វាយរៀងព្រះរាជអាជ្ញារងលោកផាន់រតនានិងអភិបាលខេត្តស្វាយរៀងលោកម៉ែនវិបុលបានទេដោយសារទរស័ព្ទចូលតែគ្មានអ្នកទទួលនាយករងទទួលបន្ទុកអង្កេតករណីរំលោភសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតដែលតាមដានដំណើររឿងនេះបានឲ្យវិទ្យុអស៊ីសេរីដឹងថាអង្គការរបស់លោកបន្តផ្ដល់មេធាវីដល់លោកស្រីយូសុផាន់និងលោកស្រីអិនសោតដែលកំពុងជាប់ឃុំនៅពន្ធនាគារខេត្តស្វាយរៀងលោកឲ្យដឹងទៀតថាតុលាការចោទប្រកាន់តំណាងសហគមន៍ទាំងពីរនេះចំនួន2បទល្មើសគឺរារាំងលើវិធានការរដ្ឋបាលទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 និងមិនស្ដាប់បង្គាប់ពីវិធានការរដ្ឋបាលក្នុងការទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 ទោះយ៉ាងណាលោកអំសមាតយល់ថាការចោទប្រកាន់និងការឃុំខ្លួនពលរដ្ឋបែបនេះជាការដាក់បន្ទុកបន្ថែមលើពលរដ្ឋគណៈវិវិតដីធ្លីអាញាធរមិនទាន់បានដោះស្រាយជូនពួកគាត់នៅឡើយអញ្ចឹងយើងឃើញថាការចាប់និងការចោទប្រកាន់និងការឃុំខ្លួនទៅលើពួកគាត់នេះវាហាក់ដូចជាការដាក់សម្ពាធនិងការគំរាមកំហែងប្រជាពលរដ្ឋទាំងអស់ហ្នឹងមិនឲ្យមានការតវ៉ាឲ្យមានការព្រមទទួលយកនៅសំណងដែលបានកំណត់ចឹងគឺវាប៉ះពាល់ទៅដល់សេរីភាពរបស់ពលរដ្ឋដែលពលរដ្ឋទាំងអស់ហ្នឹងគឺមានសិទ្ធិក្នុងការទាមទារការចរចាទៅលើផលប៉ះពាល់របស់គាត់ណាលោកយល់ឃើញថាទំនាស់ដីធ្លីនេះកើតឡើងដោយសារការមិនត្រូវរូវគ្នារវាងប្រជាពលរដ្ឋនិងអាជ្ញាធរជុំវិញសំណង់លើគម្រោងសាងសង់អាងស្តុកទឹកប្រជាពលរដ្ឋជាង100គ្រួសារដែលរស់នៅអាស្រ័យផលលើដីស្រែលើដីសរុបជិត100ហិកតាតាំងពីឆ្នាំ1979មកនោះបានស្នើសុំអាជ្ញាធរខេត្តស្វាយរៀងនិងក្រសួងធនធានទឹកផ្ដោតគោលនយោបាយផ្ដល់សំណងឲ្យពលរដ្ឋពីតម្លៃដី900រៀលក្នុង1ម៉ែត្រការ៉េទៅ12,000រៀលឬស្មើនឹង3ដុល្លារអាមេរិកក្នុង1ម៉ែត្រការ៉េវិញប៉ុន្តែអាជ្ញាធរមិនយល់ព្រមតាមសំណើរបស់ប្រជាពលរដ្ឋនេះឡើយក្រមមន្ត្រីសិទ្ធិមនុស្សជំរុញទៅតុលាការឲ្យទម្លាក់ចោលបទចោទប្រកាន់នេះហើយដោះលែងតំណាងពលរដ្ឋមកវិញនិងដោះស្រាយបញ្ចប់ចំនួនដីធ្លីជូនដល់ប្រជាពលរដ្ឋឲ្យបានឆាប់ឪពុកលោកស្រីយូសុផាន់គឺលោកយូសាលីបារម្ភថាកូនកូនរបស់លោកស្រីយូសុផាន់នឹងបោះបង់ចោលការសិក្សាប្រសិនបើតុលាការបន្តឃុំខ្លួនម្ដាយរបស់ពួកគេតទៅទៀតខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអេស៊ីសរ៉ៃជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទជាចំណានព្រមទាំងក្រុមការងារនៃវិទ្យុអេស៊ីសរ៉ៃទាំងអស់សូមអរគុណនិងសូមជម្រាបលា